គេរីគុណផ្អើតទឹកផ្អើតអីហេលីអត់ខ្វល់បាទជាតារាលេងជុំមិត្តភ័ក្រធ្វើប្រងើយទៅវិញបើការពេលថ្ងៃទី 25 ខែ 5 កុម្ភៈឆ្នាំ 2023កន្លងទៅនេះតារាម៉ូដែលហេលីបេបាបាទត្រូវបានប្រតិខើញចាយពេលយ៉ាងសប្បាយរីករាយជាមួយមិត្តភ័ក្រនាកន្លែងកំសាន្តបាទខាប៊ូសាន់លូកាសប្រទេសមីស៊ីបាទស្របពេលដែលរឿងរ៉ាវរវាងនាងនិងតារាចម្រៀងស្រី เซลีน่าโกเมสในแต่กระดาษกับกลมลายบรรดาโมเดลวัย26ปีชนามรุ่นนี้สถานะขนมชดบีกันนี้ปอใบตองแปะมั่วปอกระห่อมปลาชอบผักเผ็ดเจี๋ยเลียงตักอ่างอย่างรีดีจมวยมัดมัดรับหนียงได้เหมือนควอลควายปีมาแต่ดีกุนจมพูรุกเนียงในตามาดังสังกุมนุไล បកគរំលឹកផនថាការពិពេតថ្មីថ្មីកន្លងទៅនេះតារាម៉ូដែលហេលីបេប៊ឺបានរងការខឹងសម្បាក្នុងរីគុណដោយព្យុះពីសំណាក់មហាជនតាមបណ្ដាញសង្គមបើក្រៅពីវីដេអូចាស់មួយត្រូវបានបាទកោះកកាយឡើងវិញបង្ហាញឲ្យឃើញពីសកម្មភាពរបស់ហេលីធ្វើមុខមាត់លក់លុយដាក់ថៃឡតស៊ីសអំឡុងពេលដែលនាងចូលរួមជាពិធីករណីនៃកម្មវិធីត្រប់ដឹមីចរហូតដល់តារាស្រី បាទសេលីណាហ្គូមេសចេញមុខបញ្ចេញមតិការពារថយលើបាទដែលជាមិត្តភក្តិជិតស្និទ្ធរបស់នាងបាទបងប្អូនដឹងស្រាប់ហើយគឺហេលីគឺជាបាទសង្សាររបស់បាទចាស់ស្ទីនបេបាបាទហើយចំពោះសេលីណាហ្គូមេសវិញគឺជាអតីតសង្សាររបស់ចាស់ស្ទីនបេបាដូចគ្នាបាទដូច្នេះហើយគឺលក្ខណៈថាកងគ្នាមិនទីដែរបាទដោយឡែកចំពោះការរីកគុណយ៉ាងណាយ៉ាងណីគឺគាត់មិនសំខាន់ បាទសំខាន់ក៏ដើរលេងយ៉ាងសบายគាត់អត់ខ្វល់ចំពោះការរីកគុណណាបាទហើយព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា